ការងារអីក៏ដោយគិតពីតម្លៃសំបីតែសេចក្តីស្នេហាបងប្អូនហើយខ្ញុំឃើញសប្តាហ៍ខ្ញុំថាមិនដឹងជាសេចក្តីស្នេហាមិនមិនបងប្អូនមនុស្សក៏អាក្រក់ម្ល៉េះបងប្អូនមនុស្សស្រីសម្លឹងមនុស្សប្រុសគិតថាតើរៀបការជាមួយមនុស្សប្រុសហ្នឹងអញនឹងបានអីត្រឡប់មកវិញតើមនុស្សប្រុសហ្នឹងគួរអញពឹងបានអត់ក្នុងជំរឿចិត្តរំពឹងពីមនុស្សប្រុសហ្នឹងមកដល់ពេលមនុស្សប្រុសវិញរៀបការមួយមនុស្សស្រីរមើលដែរអាណាចេះទុកចេះដាក់មើលផ្ទះថែសបែងអញមើលស្អីវាគិតទាំងអស់គ្នារួចការជាមួយគ្នាអូយយខ្ញុំមានអារម្មណ៍ថាមនុស្សអាក្រក់ណាដេកអោបគ្នាហើយអញ្ចឹងហើយបើមនុស្សស្រីខ្មែរផងបងប្អូនខ្ញុំថាអញ្ចឹងប៉ះគេណាប៉ុណ្ណឹងធ្វើមកជាពាក្យពិតបងប្អូនមនុស្សស្រីខ្មែរធ្វើគ្រប់បែបយ៉ាងដើម្បីប្តីគួយចាំមើលធ្វើគ្រប់បែបយ៉ាងដើម្បីប្តីហ្នឹងបងប្អូនដើម្បីតែម្យ៉ាងគាត់សុំឲ្យបានបេះដូងប្តីហ្នឹងដើម្បីជ្រកឲ្យមានភាពកក់ក្ដៅតែប៉ុណ្ណាសេចក្តីល្អបែបហ្នឹងបងប្អូនគួយគិតទៅណាគឺក្នុងភាពអាត្មានិយមយើងធ្វើមិនដើម្បីប្តីណាធ្វើដើម្បីឲ្យបានជ្រកប្តីមករៀបបាយរៀបទឹកឲ្យស៊ីអីសពគ្រប់បែបហ្នឹងដើម្បីឲ្យបានជ្រកហើយកំណត់ទស្សនៈខ្មែរទៅទៀតមនុស្សប្រុសខ្មែរដើមទ្រូង5ហាត់ទុកឲ្យស្រីជ្រកមនុស្សប្រុសគ្នាក៏ត្រូវការជ្រកដែរមាននាងអើយគ្នាក៏ត្រូវការជ្រកដែរណាកូនគ្នាត្រូវការជ្រកដែរអាតដាងឲ្យគេជ្រកហ្នឹងណាដៅភ្លៀងជុកមកគ្នាត្រូវការជ្រកដែរមនុស្សស្រីឲ្យមានសេចក្តីអត្តឋានមួយគេហៅមេត្តាភរិយាបងប្អូនឲ្យចេះមើលក្នុងន័យថាមិនមែនភាពអាត្មានិយមទេឧបមាថាប្តីឲ្យលុយទិញកាបូបទិញអីចឹងមនុស្សស្រីបានលុយទិញកាបូបមេត្តាភរិយាបងប្អូនទុកលុយហ្នឹងទុកមិនសមបានច្រើនថ្ងៃណាមួយគេលុបប្តីអត់ឲ្យត្រឡប់មកវិញវាមានអាការលះបង់ពេលណាប្តីដឹងរឿងចឹងបងប្អូនដូចមានបេះដូងមួយជ្រកដែរគ្នាដល់ពេលមនុស្សស្រីចាំតែធ្វើល្អគេលុបប្តីឲ្យលុយទៅសាវាតែចឹងឲ្យចង់លុបប្តីបានអីជ្រកទេនោះវាចឹងអាត្មានិយមបងប្អូនអាត្មានិយមរកអាមេត្តាភរិយាឲ្យមនុស្សប្រុសជ្រកផងបងប្អូនឲ្យគ្នាមានអារម្មណ៍កក់ក្ដៅផងណារៀបការជាមួយប្រពន្ធណាឲ្យក្រៅតាពីអារឿងរៀបបាយរៀបទឹករៀបអាវអ៊ុតចុះអ៊ុតឡើងដើម្បីឲ្យប្តីស្រឡាញ់ណាឲ្យយកអានឹងចេញបងប្អូនគិតមើលថាអាស្អីដែលហៅថាការលះបង់ណាបងប្អូនឧបមាថាអូបានប្តីនឹងស្រឡាញ់ក្រុមគ្រួសារខាងយើងមើលប្តីផងបងឯងស្រឡាញ់តែគ្រួសារខាងខ្ញុំបងឯងធ្វើចឹងអត់ត្រូវទេប៉ុន្តែឲ្យបងវាបានមកខ្ញុំអានឹងបានតែខ្ញុំទេបងតែផ្នែកញាតិណាបងប្អូនខាងគ្រួសារបងឯងអត់ត្រូវទេបងឯងធ្វើអញ្ចឹងអត់ត្រូវទេបងឯងត្រូវតែយកលុយយកអីទៅមើលគ្រួសារបងផងខ្ញុំមិនមែនស្រីទេដែលចង់បានតែពីបងមកទេណាបងខ្ញុំមើលប្តីមើលសពគ្រប់ដល់ពេលហ្នឹងជាការលះបង់ពេលប្តីនឹកឃើញបងប្អូនដូចមានជំរកបេះដូងប្រពន្ធវិញជ្រកបងប្អូនអញ្ចឹងសតតែមេរៀនបងប្អូនដែលខ្ញុំយល់ថាវាខ្វះនៅក្នុងសង្គមខ្មែរដល់ពេលអញ្ចឹងភាពកក់ក្ដៅវាអត់មានក្នុងជីវិតបងប្អូនមនុស្សប្រុសច្រើនណាស់ការជាមួយមនុស្សស្រីការរួចហើយតែហេតុថហបានតែភេទទេរួចហើយបេះដូងហ្នឹងគឺថាទុកឲ្យតែគេជ្រកប៉ុន្តែខ្លួនឯងមិនជ្រកទេវាមានតែអ្នកអត់ខោឲ្យមានតែអ្នកដាំបាយដាំទឹកឲ្យគាត់គុណដើម្បីឲ្យបានប្តីស្រឡាញ់ហ្នឹងវាមានជាការលះបង់នេះណាបងប្អូនហើយតែហៅតែលះបង់ទៅទៀតមនុស្សស្រីខ្មែរអត់យល់ទៀតបងឯងយល់ LDP ខ្ញុំអត់យល់ខ្ញុំឲ្យបងឯងទៅណាខ្ញុំលះបង់ច្រើនណាណោះគេផ្សេងគេមិនឲ្យទៅផងហាប្តីទៅអង្គុយកាត់ឯងអង្គុយទៅនឹកឃើញតែប្រពន្ធនៅផ្ទះហើយចាំបងឯងចង់បានអីទៀតណាចង់បានអីទៀតខ្ញុំឲ្យបងឯងទៅខ្ញុំលះបង់ណាដែលហៅតែលះបង់វាពេញចិត្តបងប្អូនពាក្យថាលះបង់គឺបានបងប្អូនបានមិនមែនអស់ចឹងទេអានឹងអស់យើងមិនអស់ឲ្យប្តីទៅក្តៅឲ្យទៅចឹងមិនចឹងទេលះបង់បានណាដល់ពេលប្តីមកវិញអ្នកលះបង់បងឯងឆាប់មកម៉េចបែបបងឯងយល់ថាអូបែបទៅនឹងប្រពន្ធពិបាកហ្នឹងអត់ទេបងអត់ទេខ្ញុំសប្បាយចិត្តណារាល់ថ្ងៃបងឯងនៅផ្ទះបងឯងជួយមើលកូនតែថ្ងៃហ្នឹងបងឯងទៅខ្ញុំមើលកូនម្នាក់ឯងទៅខ្ញុំសប្បាយណាបងបានឲ្យបងទៅខ្ញុំសប្បាយណាបងបងឯងកុំគិតថាខ្ញុំនៅផ្ទះខ្ញុំពិបាកណាបងឯងកុំគិតអញ្ចឹងដើម្បីប្តីបងឯងទៅអង្គុយឲ្យស្រួលទៅបងរាល់ថ្ងៃការងារដែលបងឯងធ្វើខ្ញុំធ្វើទាំងអស់អាថ្ងៃដែលបងឯងទៅប្រជុំនឹងខ្ញុំធ្វើទាំងអស់បងខ្ញុំសប្បាយចិត្តនឹងធ្វើដើម្បីប្តីអានោះមនុស្សប្រុសវាមានអារម្មណ៍កក់ក្ដៅបងប្អូនវាមានជ្រកឲ្យគ្នាជ្រកទៅវិញទៅមកផងកុំឲ្យមនុស្សប្រុសហ្នឹងធ្វើឲ្យជ្រកទៅរហូតចុងណាដែលខ្ញុំនិយាយថាមនុស្សស្រីខ្មែរអត្តឋានទៅទៀតហ្នឹងហើយចង់ឲ្យប្តីហ្នឹងចាត់ទុកខ្លួនឯងថាគឺជាស្រីដែលខ្វះមិនបានក្នុងលោកនឹងខ្វះមិនបានអីចុងអត់យល់បងប្អូនខ្ញុំយល់ថាខ្វះមេរៀនច្រើនណាស់បងប្អូនឯងខ្វះមេរៀនច្រើនណាស់អញ្ចឹងបានខ្ញុំថាការផ្លាស់ប្ដូរផ្នត់គំនិតគឺជាចំណុចចាប់ផ្ដើមនៃការអភិវឌ្ឍដោះស្រាយបញ្ហាស្រុកទេសទាំងអស់ហើយតាំងពីខ្ញុំចេញមកពីគណៈបកសំស៊ីអាគំនិតបែបហ្នឹងគឺនៅជាប់ក្នុងអារម្មណ៍ខ្ញុំរហូតដល់សប្តាហ៍ទឹកចិត្តរុញច្រានឲ្យខ្ញុំធ្វើនាំមកដោយទស្សនៈវិស័យមួយយ៉ាងភ្លឺថ្លាមិនមែនម៉ូតូនោះរុញឲ្យខ្លាំងចឹងទៅរុញដឹងជិះទៅណាទេខ្ញុំអត់ទេខ្ញុំដឹងផ្លូវជិះខ្ញុំថាការផ្ដល់មូលដ្ឋានក្នុងការត្រេះរិះពិចារណាឲ្យប្រជាពលរដ្ឋទៅលើគោលធំ3គឺជាចំណុចចាប់ដើមនៃការអភិវឌ្ឍស្រុកទេសបងប្អូនពិចារណាមើលសួរតើគំនិតហ្នឹងវាប្រកបនិយមទេជាង10ឆ្នាំហើយខ្ញុំធ្វើក្នុងន័យហ្នឹងបងប្អូនយ៉ាងហោចបំផុតក៏មនុស្សដែលយល់ LDP អាចដោះស្រាយបញ្ហាក្នុងគ្រួសារបានដែរបងប្អូនរឿងច្រើនណាស់ដែលមិនបានដោះស្រាយដោយសារលុយក៏ប៉ុន្តែត្រូវដោះស្រាយដោយសារការយល់បើយល់វាអត់បានដល់ពេលយើងបញ្យល់ទៅដោះស្រាយបានមួយកណោបើសិនណាជាប្រជាពលរដ្ឋខ្មែរយើងទូទៅជាងពាក់កណ្ដាលបងប្អូន50% បូក 1យល់ដូច LDP ស្រុកយើងមិននឹងទៅយ៉ាងណាទេបងប្អូនពេលដែលខ្ញុំយល់ធម៌នឹងនិយាយថាម៉េចបងប្អូនឲ្យយល់ពីអារម្មណ៍ហ្នឹងពេលខ្ញុំមើលឃើញមុខមនុស្សបងប្អូនខ្ញុំសង្វេគខ្លាំងណាស់បងប្អូនជាពិសេសគឺបងប្អូនក្រុមគ្រួសារមនោសញ្ចេតនាអ្នកនៅជុំវិញខ្ញុំចង់និយាយថាម៉េចបងប្អូនពេលខ្ញុំឃើញមុខប្អូនជាទីស្រឡាញ់ក្មួយជាទីស្រឡាញ់ខ្ញុំឃើញអ្នកនៅជុំវិញខ្ញុំមានអារម្មណ៍ដែលយល់ពីធម៌ខ្ញុំចង់កាន់ដៃវាមកនិយាយថាក្មួយអូនណាយើងមួយលានជាតិទៀតក៏អត់ជួបគ្នាដែរអូនអត់ជួបគ្នាទេ
ក្នុងលោកនេះរបស់តែបែកអូនណាអត់មានជួបគ្នាទៀតទេមួយលានជាតិទៀតក៏យើងអត់ជួបគ្នាដែរតើគួរឲ្យសង្វេគអត់អញ្ចឹងពេលដែលរស់តើយើងគួរប្រើសម្ដីកំហុសកំហិនគ្នាអត់បងហាមិនរួចទេអូនបងនិយាយមិនកើតទេបើទោះបីមានកំហុសកំហិនកូនឯងដឹងថាបងស្រឡាញ់ដែរអារឿងស្អប់អារឿងអីគឺអត់មានណាបងប្អូនឲ្យតែមនុស្សនឹងល្អគឺអត់មានបងប្អូនខ្ញុំអង្គុយមើលមុខបងប្អូនមនុស្សដែលកាន់តែស្រឡាញ់ខ្ញុំអង្គុយខ្ញុំចង់ប្រាប់គេឲ្យយល់ថារបស់តែបែកហើយបងប្អូនរបស់ក្នុងលោកមនុស្សក៏អញ្ចឹងដែរលក្ខណៈនោះគឺលក្ខណៈទូទៅអត់មានមនុស្សហ្នឹងងាប់ឲ្យកើតវិញទេដូចអាលឹកអញ្ចឹងដល់ធ្លាក់ទៅលើទៀត10ជាន់មកពុំរបូតដៃគឺខ្ទេច10លានជាតិទៀតក៏មិនជួបគ្នាដែរពួកយើងសួរតែហេតុអីបានយើងរស់នៅបង្កការឈឺចាប់ឲ្យគ្នាខ្លាំងម្ល៉េះយកដីយកធ្លីគ្នាគ្មានរស់ស៊ីអីបានបើខ្ញុំកាន់ការងារប្រទេសជាតិបងប្អូនខ្ញុំបញ្យល់តតែយល់ធွာឲ្យទៅពេទ្យពេលដែលឃើញមនុស្សចូលទៅក្នុងពេទ្យភ្លាមគឺថាបញ្ញាយហ្មងបងប្អូនបញ្ញាយព្រោះជីវិតតាម1លានឆ្នាំទៀត1លានជាតិទៀតក៏យើងមិនជួបគ្នាដែរត្រូវមើលអស់លទ្ធភាពតែដាក់ចូលដល់ក្នុងពេទ្យភ្លាមគឺពេទ្យដឹងហ្មងមើលទៅគឺថាពេលដែលងាប់អស់ចិត្តឃើញពេទ្យព្យាបាលរបៀបហ្នឹងហើយពេទ្យដែលចេញពីយល់អញ្ចឹងមិនមែនដោយសាររឿងលុយទេបងប្អូនដល់ពេលវាព្យាបាលគឺព្យាបាលដោយមនោសញ្ចេតនាពួកយើងបែកគ្នា1លានជាតិទៀតមិនជួបគ្នាទេបើបានតែ1លានជាតិទៀតជួបគ្នាចាត់ទុកថាធម្មជាតិនេះមិនសាហាវពេកទេបងប្អូនអញ្ចឹងបានខ្ញុំពួកដើរលេងតែនឹកឃើញដល់កន្លែងហ្នឹងព្រាមទឹកភ្នែកហ្មងបងប្អូនគាំងហ្មងអញ្ចឹងបានពេលដែលទិញអីបាយអវ៉ាន់នេះខ្ញុំដែរស្ដាយទេបងអូនទិញអីទិញហើយបើថាឈឺវិញអស់លុយប្រហែលក៏ខ្ញុំមើលដែរបងប្អូនពីព្រោះខ្ញុំមានអារម្មណ៍ថាពួកយើងទាំងអស់គ្នា10លានជាតិទៀតក៏មិនបានជួបគ្នាដែរគួរឲ្យសង្វេគណាស់ចឹងបានព្រះសម្មាសម្ពុទ្ធលោកពុយកប៉ុកហ្នឹងលោកចេះប្រាប់ថាជីវិតជាទុក្ខជីវិតជាទុក្ខពីព្រោះលោកដឹងថាធម្មជាតិនេះអត់មានព្រលឹងក្នុងខ្លួនយើងទេវាផ្គុំគ្នាទេតែបែកហើយគឺបែកហើយតែភូមិគឺអស់ហើយអូនអូនយើងអោបគ្នារាល់ថ្ងៃអូនចាណាមើល1លានជាតិទៀតមិនបានជួបគ្នាផងហើយតែមានអារម្មណ៍ឯណាលើកដៃវាយប្រពន្ធបងប្អូនហ่ะតែមានអារម្មណ៍ឯណាលើកដៃវាយប្រពន្ធកើតដែរបងប្អូនមានតែស្រណោះខ្ញុំចង់បង្កើតអមនោសញ្ចេតនាបែបហ្នឹងដាក់ក្នុងប្រទេសខ្មែររបស់យើងបើគ្រូបង្រៀនក៏អញ្ចឹងមន្ត្រីរាជការក៏អញ្ចឹងពេទ្យក៏អញ្ចឹងទាំងអស់គ្នាសិតតែអញ្ចឹងទាំងអស់សួរថាតើសង្គមរបស់យើងវាកក់ក្ដៅប៉ុណ្ណាបងប្អូនសប្ងៃតែហេតុតែពីរអ្នកប្តីប្រពន្ធក៏តែហេតុដែរតំណាក់តំណងនឹងគ្នាប្រុងចេញមកឲ្យបានភាពកក់ក្ដៅក្នុងជីវិតដល់ពេលរៀបការបានតែភេទទេតែហេតុអត់បានភាពកក់ក្ដៅពេញមួយជីវិតទេអត់យល់ជួនកាលអ្នកខ្លះអត់ទាំងយល់ពីការចង់បានរបស់ខ្លួនផងឲ្យគេយល់មិនបីខ្លួនយើងអត់ទាំងដឹងថាខ្លួនយើងចង់បានអីផងណាគ្រាន់តែចង់បានអាសុកអញ្ចឹងមិនដឹងចង់បានអីឲ្យច្បាស់លាស់វាអត់យល់អញ្ចឹងហើយការបង្រៀនឲ្យយល់ធម៌គឺរឿងសំខាន់ណាស់បងប្អូនឲ្យមើលឃើញជីវិតទៅសង្វេគអាត្រង់នឹងខ្ញុំនិយាយថាការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាពលរដ្ឋគឺជាការចាប់ផ្ដើមនៃការដោះស្រាយបញ្ហាជាតិរបស់យើងបងប្អូនគិតដល់ពេលខ្ញុំគិតអំពីចិត្តរបស់ខ្ញុំអញ្ចឹងដល់ពេលប្រជាពលរដ្ឋខ្មែរយកខ្ញុំទៅបដូរអ្នកនយោបាយដែលដើរធ្វើនយោបាយដើម្បីទៅស្លឹកឆ្នោតខ្ញុំកវីក្បាលខ្ញុំដើរចេញមកបងប្អូនខ្ញុំនិយាយថាម៉េចគិតទៅពួកនេះវាស័ក្តិសមតែរើសបានអ្នកនយោបាយបែបហ្នឹង